សួស្តីបងប្អូនដែលស្រឡាញ់គេដូនតានេះជាផ្លូវមួយក្នុងចំណោមផ្លូវជាច្រើនទៀតដែលយើងបានធ្វើដំណើរទៅស្វែងរកប្រាសាទបុរាណយើងជាច្រើននៅតាមជនបទដាច់ស្រយាលឆ្ងាយៗយើងបានជួបបងប្អូនយើងកំពុងក្រងស្លឹកម្យ៉ាងគេហៅថាស្លឹកខុនមៀស្លឹកខុនមៀបានប្រើប្រាស់តាំងពីសម័យបុរាណយើងមកម្លេះអ្នកនៅទីក្រុងកម្រនឹងបានឃើញនិងស្គាល់សូមទស្សនាពីរបៀបធ្វើនិងយកមកប្រើប្រាស់ប្រក់ផ្ទះដូចតទៅអានេះគេហៅស្លឹកអីបងខុនមៀបាទខុនមៀខុនមៀចាខុនមៀស្លឹកខុនមៀណាយើងក្រងអានេះទៅហើយអានេះប្រក់ទៅបានប្រហែលឆ្នាំបងគេថា5-6ឆ្នាំ5-6ឆ្នាំចាហើយបងធ្លាប់ប្រើទេអត់ទេធ្លាប់ទំប្រើទីទេប្រើបាន1ឆ្នាំប្រើបាន1ឆ្នាំ5-6ឆ្នាំបានយើងនេះម្ដងណាគេហៅស្លឹកអីខុនមៀស្លឹកខុនមៀអានេះយើងធ្វើនេះធ្វើលក់ធ្វើអីបងធ្វើលក់អីគេហើយគេយើងបានមកហ្នឹងគេហៅអីអាហ្នឹងបងគេហៅដូចថានេះគេគិតជាម៉ែត្រអូហើយយើងមកវែងហ្នឹងមកវែងហ្នឹងប្រហែលម៉ែត្រទៅ2ម៉ែត្រកន្លះ2ម៉ែត្រកន្លះហើយគេគិតការ៉េមិនទៀតបែបមិនទៅម៉ែត្រ4ជ្រុងដូចថាក្រងចេះហើយគេគិតម៉ែត្រ4ជ្រុងហ្នឹងមក$5អូម៉ែត្រ4ជ្រុងនេះ$5 20000ណាចាគេហៅស្លឹកអីអានេះស្លឹកអីខុនមៀខុនមៀអូអានោះឈើចាក់ទិញដូចឈើចាក់ថ្មីយើងហ្នឹងណាបងអូយើងយកមកដាក់នេះបាទអូនៅប្រធាននេះមើលខាងនោះនេះកន្លែងតាំងលក់ដាច់កនបើទេបងចាហើយប្រហែលថ្ងៃបានមកនេះហ្នឹងបងយូរណាបងយ៉ាប់តបបែងក៏មិនចេះបាន10ថ្ងៃទៅបេះដល់ណាទៅចាតបបែងនៅឆ្ងាយណាខេទី3-4គីឡូដែរយើងមានកាប់ដើមវាចោលទេយើងដើមវាយើងຕົកបន្តែយើងបេះបូតលឹកវាមកអូបូតស្លឹកហ្នឹងមកឯណាអូដើមវាយើងຕົកឲ្យវាលឿងទៅទៀតដល់លោទៀតខុនមៀណាអានេះយើងទៅយើងចាក់ដាក់អញ្ចេះណាចានេះអានេះយើងចាក់ផ្ទះវាអូបាទអូខេណាអរគុណច្រើនបងណាបាទអរគុណច្រើនបាទរៀបលាសុំសុខសប្បាយបងអានេះគេហៅស្លឹកអីខុនមៀណាបងគេប្រក់និយាយឯងណាបាទស្រងរួចបានគេយកទៅបាំងអូអូស្អាតតើបងបាទស្អាតណាស់ណាបាទអានេះទៅជាអត់ដូចប៉ាំងអស័យទេបងបាទអូវាប៉ាំងអស័យយើងបើប៉ាំងអស័យវាវាក្តៅនេះដាក់មកទៅជាបដោយណាអីបាទសូមអរគុណបាទសម្រាប់ទស្សនានៅវីដេអូនេះបាទជម្រាបលាបាទ